សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងផ្សេងទៀតបានគ្រប់ពេលវេលាសួស្តីអ្នកទាំងអស់គ្នាវីដេអូមួយហ្នឹងខ្ញុំសូមផ្ញើជូនអាចុយម្រាយកូនមីចៅក៏ទួយកូនមីអាយះក៏ទួយ3នាក់ដែលវាជិះម៉ូតូឯងមកខោក្បាលខ្ញុំឡើងប៉ោកមីឡើងប៉ោកហ្មងនេះខ្ញុំជិះម៉ូតូសុកសុកតែខ្ញុំទេណារឿងអីហេតុអីបានពួកអាឈាមថោកអាឈាមដេរឆាតអស់ហ្នឹងវាមកខោក្បាលខ្ញុំខ្ញុំអត់យល់តែខ្ញុំបានធ្វើអីមែនឬក៏មិនថ្ងៃហ្នឹងខ្ញុំថាខ្ញុំអត់ទេអត់ណាស់អត់ណាស់ណាឥឡូវវាមកខោក្បាលខ្ញុំឡើងពកនេះសួរសំអត់ឈាមហ្នឹងហីដែលហេតុឈាមខ្មែរហ្នឹងមែនហាពូជអាខ្មែរដេរឆានពូជអាខ្មែរថោកទៀតអាណាបំផ្លាញពួកអាហែងក្រៅពីពួកអាហែងហ្នឹងណាអញអត់ចង់ជេរទេអត់ចង់ដាក់បដាសាទេហែងកើតមកជាសញ្ជាតិនឹងគេដែរមានសញ្ជាតិមានប្រទេសនឹងគេដែរមានវប្បធម៌នឹងគេដែរពួកអាហែងថោកទៀតខ្លាំងណាថោកទៀតខ្លាំងហ្មងណាខ្ញុំខ្ទើយដេរឆានខ្ញុំខ្ទើយថោកទៀតទទួលស្គាល់ថាខ្ញុំខ្ទើយសួរខ្ញុំបានបំផ្លាញអីអត់នេះសណ្ដានខ្មែរមើលច្បាស់ឬពួកអាខ្មែរណាពួកអាខ្មែរដេរឆានពួកអាខ្មែរថោកទៀតវាសមណាស់នឹងប្រទេសពួកអាហែងនេះបាត់ទឹកដីឲ្យវាសមបាត់ទឹកដីប៉ុណ្ណឹងនៅស្ទើរឯងបាក់លាយទឹកដីទៀតដល់កាន់តែល្អវាស័កសមជាមួយនឹងអាសណ្ដានអាសញ្ជាតិថោកទៀតអស់ហ្នឹងខ្ញុំខឹងណាស់ខោខ្ញុំឡើងប៉ក្បាលបើខ្ញុំធ្វើអីម៉ែវារកកដួយម៉ែវាខ្ញុំមិនថាទេ3នាក់អាមួយក៏ហូបថ្មិញអញ្ចាំច្បាស់ណាស់អាសណ្ដានវិជាថោកទៀតដូចពួកអាហែងមិនសមជាខ្មែរទេពូជអាខ្មែរដេរឆានសូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍នឹងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា